ឺចាញ់ចាំងដូចពេជ្រស្កែនក្រចៅដៃបានលឿនបំផុតមានសមត្ថភាពការពារពីអ្នកលួចចូលមើលឯកសារ Sugar C7 ផលិតផលរបស់ប្រទេសបារាំង